សូមស្វាគមន៍លោកស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានបើកស្ដាប់កັບផ្សាយវិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះ ម៉ោង 7 ព្រឹកកម្មវិធីព័ត៌មានដោយពុនសុភ័ណ្ឌ គណៈកម្មការជាតិបន្តស៊ើបអង្កេតលើសមត្ថកិច្ចខ្មែរដែលបានដៃឲ្យវៀតណាមចូលកាប់ឈើអ្នកជំនាញសេដ្ឋកិច្ចលើកឡើងថាដើម្បីតុល្យភាពរដ្ឋាភិបាលគួរទម្លាក់បន្ទុកបង់ពន្ធចំពោះគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុអាឡឺម៉ង់ឆ្លើយតបទៅលោកដូណាល់ត្រាំវិញថាអាឡឺម៉ង់គ្មានជំពាក់ប្រាក់អូតាំងទេលោកដូចទេលើកឡើងថាគេមិនអាចប្រឆាំងចិននៅក្នុងនយោបាយវាទីទឹកដីនៅក្នុងសម្បត្តិចិនខាងត្បូង នៅព្រឹកថ្ងៃអាទិត្យម្សិលមិញសពលោកសុកអានុបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឥន្ទ្រីត្រូវបានដងហែចំពោះទៅកាន់ជាបណ្ឌិតឋានមុខវត្តបទុមវតីដើម្បីរៀបចំពិធីបូជានៅក្នុងពិធីបូជានោះមានការចូលរួមពីថ្នាក់ដឹកនាំកម្ពុជាសំខាន់ៗលោកឧបនាយករដ្ឋមន្ត្រីថៃអនុប្រធាននាយដ្ឋប្រដ័យឥណ្ឌូនេស៊ីព្រមទាំងតំណាងគណៈបកសង្គ្រោះជាតិផងដែរ សូមស្ដាប់សរសេរពិធីបូជាសពលោកសុកអាននាព្រឹកថ្ងៃទី15ខែមិនិនេះរៀបចំធ្វើនៅមុខវត្តបទុមវតីដោយមានការចូលរួមពីប្រមុខរដ្ឋាភិបាលកម្ពុជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកសាយឈុំប្រធានប្រសិទ្ធិលោកហេងសំរិនប្រធានរដ្ឋសភានិងមន្ត្រីជាន់ខ្ពស់គណៈបកប្រជាជនជាច្រើនរូបទៀត ក្រៅពីនេះក៏មានផងដែរវត្តមានអនុប្រធានអ្នកតំណាងឥណ្ឌូនេស៊ីឧបនាយករដ្ឋមន្ត្រីថៃនិងអនុប្រធានគណៈបក្សប្រជាជាតិនៅក្នុងពិធីបូជាសពនេះដែរលោកសាយឈុំជាអ្នកអានវិយោគថានិងជីវប្រវត្តិរបស់លោកសុកអានចំណែកលោកហេងសំរិនជួនភ្លើងដាសាប់ក្រុមអ្នកតំណាងរាជគណៈបក្សប្រជាជាតិដឹកនាំដោយលោកពលហំនិងលោកស្រីមូសុខូអនុប្រធានគណៈបក្សប្រជាជាតិបានចូលរួមគោរពវិញ្ញាណក្ខន្ធសពលោកសុកអាននៅវេលាម៉ោង 7 ព្រឹកថ្ងៃទី
ប្រជាជនកម្ពុជាមានទស្សនៈនយោបាយខុសគ្នាក្តីប៉ុន្តែការគោរពសັບជាលើកចុងក្រោយគឺជាការបង្ហាញនូវគុណធម៌ក្នុងនាមជាខ្មែរដូចគ្នា ទោះបីជាយ៉ាងនេះក្តីលោកកឹមសុខាដែលជាប្រធានគណៈបកមិនបានចូលរួមនោះទេដោយសារតែលោកកំពុងស្ថិតនៅឯក្រៅប្រទេសជុំវិញបាតកម្មការចំណាយលើពិធីបុណ្យសពដែលរដ្ឋាភិបាលក្រុងចំណាយ3000លានរៀលប្រហែលជា15ម៉ឺនដុល្លារលោកសាយឈូម៉ានុប្រធានគណៈបកប្រជាជនកាលពីល្ងាចថ្ងៃទី18ខែមីនាបានសរសេរលិខិតទៅកាន់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដោយស្នើសុំបង្វែរលុយរៀបចំបុណ្យសពលោកសុកអានចូលទៅក្នុងថវិការដ្ឋវិញហើយការចំណាយទាំងនោ
ជាសម្ដេចវិបុលបញ្ញាសុកអានកាលពីថ្ងៃទី13ខែមីនាពីថ្ងៃប៉ុណ្ណោះមុនពេលរដ្ឋាភិបាលកម្ពុជាប្រកាសជូនជាសាធារណៈថាលោកសុកអានបានទទួលមរណភាពនៅថ្ងៃទី15ខែមីនានៅឯទីក្រុងប៉េកាំងប្រទេសចិនដោយរោគពីពេទ្យក្នុងជំនួយយុ 16 ខែមីនាបានសម្រាប់ប្រកុលភារកិច្ចបន្ថែមជូនលោកបញ្ឈិនឧបនាយករដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីចំនួនលោកសុកអានដែលទទួលមរណភាពចំណែនមន្ត្រីជាន់ខ្ពស់រាជរដ្ឋាភិបាលកម្ពុជាលោកផៃស៊ីផានៅថ្ងៃទី15មិនិនាមិនសិនមិនបានប្រមានប៉ណ្ដឹងអ្នកគាំទ្រគណៈបកប្រឆាំងម្នាក់ពីបាត់ប្រមាថសពលោកឧបនាយករដ្ឋមន្ត្រីសុកអានរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីពា
ហើយបានដឹងថាគឺជាអ្នកគ្រប់គ្រងគណៈបកប្រឆាំងដល់ងុកវុលម្នាក់កំពុងរស់នៅនឹងធ្វើការនៅក្នុងប្រទេសជប៉ុនពាក្យបានដឹងរបស់លោកផៃស៊ីផានអាចនឹងដាក់ទៅកាន់តុលាការនៅត្រឹមថ្ងៃពុធសប្តាហ៍ក្រោយនេះពីបទប្រមាថជាសាធារណៈនិងបទបរិហាកេរ។លោកផៃស៊ីផានដែលជាអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីផងនោះបានប្តឹងបុគ្គលឈ្មោះហៃវណ្ណាគឺបន្ទាប់ពីបុគ្គលរូបនេះបានសរសេរសារប្រមាថសពលោកឧបនាយករដ
ហើយគណៈបកប្រឆាំងក៏រត់តែមិនអាចគ្រប់គ្រងទៅលើការបញ្ចេញមតិរបស់អ្នកគ្រប់គ្រងរបស់ខ្លួននៅគ្រប់ទិសទីនោះទេគរុមលឹកជូនថាលោកឧបនាយករដ្ឋមន្ត្រីសុកអាននេះដែរកាលពីថ្ងៃទី15មីនាមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងក្នុងការប្រមាថមកលើសពលោកឧបនាយករដ្ឋមន្ត្រីសុកអានប៉ុន្តែអ្នកនាំពាក្យគណៈបកប្រឆាំងលោកចឹមសវណ្ណបានចានចោលចំពោះគ្រួសារសពបន្ទាប់ពីការបៃធ្លាយកិច្ចសន្ទនារបស់លោកទាំងពីរតា
ដែលជាម្ចាស់ករណីFacebook ឈ្មោះហៃវ៉ាណាបានហៅការប្រមាណនេះថាគឺជាការចង់បំបិតមាត់របស់លោកតែប៉ុណ្ណោះទន្ទឹមនឹងនេះលោកហៃវ៉ាណាដែលកំពុងតែស្ថិតនៅក្នុងប្រទេសជប៉ុនបានប្រកាសស្វាគមន៍ចំពោះការចាប់វិធានការតាមផ្លូវច្បាប់របស់រដ្ឋាភិបាលកម្ពុជាលើគ្រប់ករណីទាំងអស់ជាពិសេសលើករណីឃាតកម្មលើលោកបណ្ឌិតកែមលីផងដែរ លោកសឹកប៊ុនហុកថាកោចបនឹងរៀបចំគោលការណ៍ចំនួន3ដើម្បីធានាឲ្យមានភាពស្មើគ្នាសម្រាប់គណៈបកនយោបាយទាំងអស់នៅក្នុងពេលឃោសនាបោះឆ្នោតខាងមុខការលើកឡើងរបស់ប្រធានកោចបធ្វើឡើងនៅក្នុងជំនួបជាមួយនឹងនាយកអង្គការ ប្រចាំតំបន់អាស៊ីនិងលោកចនកាវនុអគ្គនាយកអង្គការប្រចាំកម្ពុជាដែលការពិធីទី17មិនិនាដើម្បីពិភាក្សាការងារពាក់ព័ន្ធទៅនឹងការរៀបចំការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2017កលការទាំង3រួមមានកលការសម្រាប់អង្គការមិនមែនរដ្ឋាភិបាលនិងប្រព័ន្ធផ្សព្វផ្សាយដែលចង់រៀបចំពិភាក្សាអំពីគោលនយោបាយរបស់គណៈបកនយោបាយគោលនយោបាយសម្រាប់វិសុទ្ធនឹងទូរទស្សន៍សម្រាប់ផ្សព្វផ្សាយឬពិភាក្សាគោលនយោបាយរបស់គណ
ពិតជាសំខាន់ដើម្បីធានាដំណាភាពសម្រាប់គណៈបកនយោបាយនីមួយៗ ចំណែកគណៈកម្មការជាតិទប់ស្កាត់និងបង្ក្រាបបទល្មើសធនធានធម្មជាតិបានបន្តបាកាស៊ើបអង្កេតករណីមន្ត្រីសមត្ថកិច្ចខ្មែរជាង10នាក់ដែលបាក់ដៃឲ្យជនជាតិវៀតណាមចូលកាប់ឈើនៅក្នុងខេត្តមណ្ឌលគិរីជាថ្នូរនឹងទឹកប្រាក់15,000ដុល្លារនៅក្នុងនោះមន្ត្រីពីរនាក់ត្រូវបានអគ្គស្នងការនគរបាលជាតិស្នើឲ្យបញ្ជូនទៅតុលាការ9នាក់ត្រូវដាក់ពីនៃរីឯជនជាតិវៀតណាមចំនួន7នាក់ដែលបានឃុំឃិតជាមួយនឹងសមត្ថកិច្ច សមញ្ញថាការទទួលយកលុយជាថ្នូរឲ្យជនជាតិវៀតណាមចូលកាប់ឈើនៅព្រំដែនអូហិចខេត្តមណ្ឌលគិរីតែយ៉ាងណាក៏ដោយលោកអេងហ៊ីអ្នកនាំពាក្យគណៈកម្មការជាតិទប់ស្កាត់និងបង្ក្រាបបទល្មើសធនធានធម្មជាតិនិងជាអ្នកនាំពាក្យកងរាជអាវុធហត្ថលើផ្ទៃប្រទេសបានប្រមានទុកជាមុនថាមន្ត្រីសមត្ថកិច្ចទាំងនោះនឹងប្រឈមពីការបណ្តេញចេញពីតួនាទីឬមុខតំណែងអាស្រ័យទៅលើទង្វើរបស់ពួកគេក្រោយការស៊ើបអង្កេតបិទបញ្ចប់លោកអ
tia thai mến. Em song huôn nâng mê chung nguyên chân chịch Việt Nam chung ốc nhó, bất chìa mê kháng bàn bảo vật ẩm bờ khốc kết nghĩa, cắp bằng phá lãnh bảo mô nâng đất trình chung phát ảnh phá bảy chớ, chung đán khó chú bắp tư bảo tế Việt Nam mến. គណៈប្រជាធិបតេយ្យមូលដ្ឋានកាលពីថ្ងៃទី15មីនាបានចេញសេចក្តីថ្លែងការណ៍មួយដែលបានបង្ហាញពីការព្រួយបារម្ភចំពោះសេចក្តីសម្រេចរបស់ធនាគារជាតិកម្ពុជាស្តីពីការដាក់ពិដានអត្រាការប្រាក់ឥណទានរបស់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុត្រឹមតែ 18%ចំពោះគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុផងដែរសម្រាប់លោកងាយជូដែលជាទីប្រឹក្សាសេដ្ឋកិច្ចនៃក្រុមហ៊ុនពីក្រុមយោបល់ EMC បានយល់ស្របចំពោះសេចក្តីថ្លែងការណ៍នេះនិងបានលើកឡើងថាការធ្វើបែបនេះក៏ដើម្បីតុល្យភាពនិងនិរន្តរភាពនៃប្រតិបត្តិការទាំងអស់ផងដែរ នៅថ្ងៃនេះកម្ពុជានឹងធ្វើជាម្ចាស់ផ្ទះកិច្ចប្រជុំតកមូលចិនលើកទី5នៅសន្តិការីសុខាសៀមរាបជាកិច្ចប្រជុំស្តីពីការជួលជាសមាជិកអង្គការ WTO ការអនុវត្តល្អបំផុតនៃការជួលជាសមាជិករបស់ប្រទេសអភិវឌ្ឍន៍ដទៃទួតដែលជាកិច្ចពិភាក្សាតកមូលត្រូវបានផ្តល់នៅមូលនិធិដល់រដ្ឋាភិបាលចិននិងរៀបចំដោយលេខាធិការដ្ឋានអង្គការ WTOសហការជាមួយនឹងប្រទេសកម្ពុជាដើម្បីជួយពង្រឹងសមត្ថភាពប្រទេសអភិវឌ្ឍន៍តកទួតដែលបានដាក់ពាក្យស្នើសុំចូលជាសមាជិករបស់អង្គការ WTO សមាជិកថាកិច្ចប្រជុំនេះមានរយៈពេល3ថ្ងៃគឺផ្ដើមចាប់ពីថ្ងៃទី20មិនិនារហូតដល់ថ្ងៃទី23មិនិនា ជាសំងៀមមកជំរាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងដែលបានយាយពីជំនួបទ្វេភាគីរបស់លោកស្រីប្រមុខរដ្ឋាភិបាលអាល្លឺម៉ង់ជាមួយនឹងលោកដូណាល់ត្រាំទើបតែរំលងផុតមិនទាន់បានមួយថ្ងៃស្រួលបុលផងសង្គ្រាមពាក្យសម្ដីរវាងរដ្ឋាភិបាលទាំងពីរបានកើតឡើងសារជាថ្មីកាលពីថ្ងៃសៅរ៍ទី15មិនិនានៅមិនដល់ប្រមាណម៉ោងក្រោយពេលជួបលោកស្រីអង្កាឡាម៉ាកែលលោកដូណាល់ត្រាំបានសរសេរនៅលើទំព័រ ប្រាក់ថ្លៃការពីរបស់អង្គការអូតង់និងអាមេរិកច្រើនណាស់ហើយនៅថ្ងៃអាទិត្យម្សិលមិញលោកស្រីរដ្ឋមន្ត្រីក្រសួងការពីជាតិអាល្លឺម៉ង់បានធ្វើលិខិតបំភ្លឺបកទៅវិញថាការចាត់ប្រកាន់របស់លោកដូណាល់ត្រាំគឺជារឿងមិនពិតប្រទេសអាល្លឺម៉ង់ពុំមានជំពាក់ប្រាក់អង្គការអូតង់ឬអាមេរិកសូម្បីមួយសេនឡើយសូមស្ដាប់មុំពិសី អាចចាត់ទុកថាវាជាជោគជ័យលើកទីមួយរបស់លោកដូណាល់ត្រាំនៅលើវិស័យពាណិជ្ជកម្មអន្តរជាតិឆ្លងកាត់ការប្រជុំដេញដោលគ្នាយ៉ាងតឹងសសៃកក្នុងក្របខ័ណ្ឌកិច្ចប្រជុំរដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុនៃប្រទេសសេដ្ឋកិច្ចនាំមុខទាំង20ទីបំផុតទៅគ្រប់គ្នាគ្មាននរណាអាចបន្ទន់គោលជំហររបស់រដ្ឋាភិបាលលោកដូណាល់ត្រាំបានទេនៅក្នុងពេលប្រជុំជេវ៉ាងនៅទីក្រុងបាដិនបាដិនលោករដ្ឋមន្ត្រីក្រសួ
ដោយសារតែការប្រឹងប្រែងរបស់សហរដ្ឋអាមេរិកនិងសារើចរចាឡើងវិញនៅកិច្ចព្រមព្រៀងទាំងឡាយណាដែលអាមេរិកបានចុះហត្ថលេខាជាមួយអង្គការពាណិជ្ជកម្មអន្តរជាតិ ជាច្រើនខែមកហើយដែលលោកដូណាល់ត្រាំបានស្រែកក្តែងក្តាយកោតទោសប្រទេសដទៃជាពិសេសចិនថាបានធ្វើពាណិជ្ជកម្មកេងចំណេញតែម្នាក់ឯងហើយមិនយុត្តិធម៌សម្រាប់ប្រជាជនអាមេរិកលោកត្រាំបានសន្យាថានឹងដាក់វិធានការនានាការពារផលិតផលនិងទីផ្សារការងារក្នុងស្រុករបស់អាមេរិកហើយដាក់ពន្ធឲ្យច្រើនច្រើនទៅលើផលិតផលបរទេស ទ្រឹស្ដីទាំងនេះរបស់លោកដូណាល់ត្រាំគឺវាផ្ទុយស្រឡះអំពីទ្រឹស្ដីនៃការដោះដូរពាណិជ្ជកម្មសេរីដែលមានខ្លឹមសារបើកទ្វារជំហរជំរុញឲ្យមានការនាំចេញនាំចូលដោយសេរីទៅវិញទៅមកហើយកាត់បន្ថយបន្តិចម្ដងៗនៅរនាំងឧបសគ្គមិនថាជាវិស័យពន្ធដារឬក៏ស្តង់ដារជាដើមក៏លោកប្រទេសសេដ្ឋកិច្ចនាំមុខទាំង20តែងតែធ្វើសេចក្តីថ្លែងការណ៍រួមសម្ដៅសន្យាជំរុញការលុបបំបាត់នៅឧបសគ្គទាំងនោះដែលយើងហៅថាជានយោបាយពាណិជ
ដោយសារភាគីអាមេរិកមិនយល់ស្របភាគីចិននិងបារាំងបានសម្ដែងការខកចិត្តខ្លាំងជាងគេដោយឃើញប្រទេសសេដ្ឋកិច្ចនាំមុខទាំង15នាំគ្នាចុះចាញ់អាមេរិកទទួលយកការទាមទាររបស់លោកដូណាល់ត្រាំដែលវាផ្ទុយស្រឡះអំពីទស្សនៈនៃពាណិជ្ជកម្មសេរីដោយឡែកអាល្លឺម៉ង់ដែលជាអ្នករៀបចំកិច្ចប្រជុំនេះបានសុខចិត្តធ្វើតាមការចង់បានរបស់ភាគីអាមេរិកដោយសារតែខ្លាចបាក់មុខបើសិនជាមិនមានសេចក្តីថ្លែងការណ៍រួមទេនោះ
មន្ត្រីតំណាងរដ្ឋាភិបាលអាមេរិកក៏បានទាមទារមិនអោយគេសរសេរអំពីការប្រយុទ្ធប្រឆាំងនឹងការកើនឡើងនៅកម្ដៅផែនដីឬក៏ការចូលរួមប្រឡាក់ទីភាពដល់ការការពារបរិស្ថាននិងធនធានធម្មជាតិទីលោកដូណាល់ត្រាំមិនដែលខ្មាស់ក្នុងការបង្ហាញវិទូសនវិស័យមិនខ្ចីខ្វល់ពីអាកាសធាតុឬក៏ធនធានធម្មជាតិរបស់ខ្លួនឡើយយ៉ាងណាមិញរដ្ឋាភិបាលលោកត្រាំទើបបានសម្រេចកាត់បន្ថយសឹងតែទាំងអស់នៅថវិកាចំណាយក្នុងយុទ្ធនាការការពារប
រដ្ឋមន្ត្រីការបរទេសអាមេរិកត្រូវជួបជាមួយនឹងលោកស៊ីជីនពីងប្រធានាធិបតីចិនក៏ស្រាប់តែកូរ៉េខាងជើងបានប្រកាសថាខ្លួនទៅបានធ្វើការសាកល្បងម៉ាស៊ីនបាញ់បង្ហោះទៅកាន់អវកាសបានយ៉ាងជោគជ័យការប្រកាសរបស់កូរ៉េខាងជើងនេះត្រូវបានគេយល់ថាគឺជាសកម្មភាពអួតសម្ញែងយ៉ាងស្រស់ស្អាតដើម្បីផ្ញើសារទៅកាន់ថ្នាក់ដឹកនាំអាមេរិកនិងចិនដើម្បីកំពុងទៅជួបការពិភាក្សារកវិធីបង្ក្រាបរបបផ្ដាច់ការកុម្មុយនីស
ងមិនអាចឬមិនចង់បារាខ្លាំងហ្វីលីពីនលោកឌូទេតេបានអះអាងនៅថ្ងៃអាទិត្យទី19មីនាថាហ្វីលីពីនគ្មានលទ្ធភាពអ្វីនឹងហាមឃាត់ចិនមិនឲ្យសាងសង់ស្ថានីយ៍នៅលើប្រជុំកូនកោះថ្មប្រប្រាសទឹកក្បែរឆ្នេរហ្វីលីពីននៅក្នុងសមុទ្រចិនខាងត្បូងដែលជាប់ចំលោះជាមួយនឹងប្រទេសជិតខាងជាច្រើនបាននោះឡើយអៀងសុកមែងជួនព័ត៌មានពើស្ដាជាប្រតិកម្មទៅនឹងព័ត៌មានផ្ដល់ដោយអភិបាលក្រុងសាន់ឆាក្រុងថ្មីរបស់ហ្វីលីពីននៅក្បាលប្រជុំកោះប៉ារ៉ាសែលក្នុងសមុទ្រចិនខាងត្បូងដែលថាចិនកំពុងតែប្រុងសាងសង់ស្ថានីយ៍បរិស្ថានមួយនៅលើតំបន់ស្ការ៉ូបូរុចប្រធានាធិបតីឌូទាតេបានសារភាពថាលោកមិនអាចធ្វើសង្គ្រាមជាមួយនឹងចិនបានឡើយពីព្រោះជាសង្គ្រាមដែលហ្វីលីពីនជាអ្នកចាញ់អស់ទ័ពអស់ប៉ូលីសនិងអស់ជាតិសម្រាប់លោកឌូទាតេហ្វីលីពីនមិនអាចហាមឃាត់មិនឲ្យចិនធ្វើអ្វីមួយទៅនៅលើតំបន់ប្រជុំកូនកោះនោះបានឡើយតែលោកសន្យាថានឹងទៅនិយាយជាមួយចិនឲ្យទុកផ្លូវសម្រាប់ហ្វីលីពីនចេញចូលនៅក្នុងដែនទឹកនោះនិងមិនបង្អាក់សកម្មភាពដល់ឆ្នាំសមុទ្រហ្វីលីពីនទេប៉េកាំងបានសាងសង់ហេដ្ឋារចនាសម្ព័ន្ធយោធាកំពង់ផែផ្លូវចុះយន្តហោះនៅលើប្រជុំកោះនិងកោះសពនិមិត្តជាច្រើនក្នុងសមុទ្រចិនខាងត្បូងជាប់ចំនួនប្រសិនបើចិនពិតជាត្រូវសាងសង់ស្ថានីយ៍នៅលើកោះស្កាបូរ៉ូទៀតនោះមានន័យថាចិនពិតជាគ្រប់គ្រងយោធាបានទាំងស្រុងនៅក្នុងតំបន់ស្ការ៉ូបូតដែលដណ្ដើមត្រួតត្រាដោយចិននៅឆ្នាំ2012ស្ថិតនៅចម្ងាយតែប្រមាណ230គីឡូម៉ែត្រតែប៉ុណ្ណោះពីកោះលុយសុងកោះមេរបស់ប្រទេសហ្វីលីពីនជាតំបន់នេសាទដ៏សម្បូរបែបផ្នែកមច្ឆាជាតិរបស់ពលរដ្ឋហ្វីលីពីននិងស្ថិតនៅចម្ងាយឆ្ងាយណាស់ពីប្រទេសចិនដែនកោះរបស់ចិនដែលជិតជាងគេគឺកោះហៃណានក្នុងចម្ងាយប្រមាណដល់ទៅ650គីឡូម៉ែត្រប្រមុខដឹកនាំហ្វីលីពីនមុនជាពិសេសគឺលោកអាគីណូបានប្រឹងការពារបូរណភាពដែនដីម្ដុំនេះខ្លាំងណាស់ដោយបានឈ្លោះតវ៉ាជាមួយចិនប្តឹងដល់តុលាការអន្តរជាតិក្រុងឡាអេហើយកាលពីខែកក្កដាកន្លងទៅតុលាការនេះបានកាត់ក្តីឲ្យហ្វីលីពីនឈ្នះចាត់ទុកទង្វើក្រសោបដែនទឹកក្នុងសមុទ្រចិនខាងត្បូងរបស់ចិនថាជាការខុសច្បាប់ក៏ប៉ុន្តែតាំងតែពីលោកឌីតាក់ទេបានជាប់ឆ្នោតខ្លាយជាប្រធានាធិបតីមកហ្វីលីពីនបានបដូរទិសដៅនយោបាយការបរទេសទាំងស្រុងជាពិសេសនៅក្នុងចំនួនក្នុងសមុទ្រចិនខាងត្បូងនេះដោយហ្វីលីពីនងាកទៅស្រវ៉ាអប់ចិនវិញហើយបែរជាបែរខ្នងដាក់ឲ្យអាមេរិកជំនាញមជ្ឈមណ្ឌលធម្មពលដាដោយឈូងថ្មដ៏ធំជាងគេបង្អស់ចុងក្រោយនៅក្នុងទីក្រុងត្រូវបានផ្អាកសកម្មភាពរបស់ខ្លួនមានន័យថាចាប់ពីពេលនេះតទៅការផ្គត់ផ្គង់ធម្មពលអគ្គិសនីប្រើប្រាស់សម្រាប់ក្រុងប៉េកាំងត្រូវរំពឹងទាំងស្រុងទៅលើឧស្ម័នហ្គាសនេះបតាមសេចក្តីប្រកាសរបស់ទីភ្នាក់ងារសារព័ត៌មានចិនថ្មីនៅថ្ងៃអាទិត្យទី19មីនាម្សិលមិញជាមជ្ឈមណ្ឌលព័ត៌មានអន្តរជាតិនិយាយពីបេក្ខជនប្រធានាធិបតីដែលត្រូវបានចូលរួមប្រគល់ប្រជែងនៅក្នុងការបោះឆ្នោតប្រធានាធិបតីបារាំងឆ្នាំ2017ត្រូវបានប្រកាសជាផ្លូវការហើយថាមានចំនួន11រូបនៅក្នុងនោះ2រូបជាស្ត្រីបេក្ខជនមកពីគណៈបកសង្គមនិយមបកកាន់អំណាចដែលមិនលេចធ្លោសោះនិងដែលស្ថិតនៅក្នុងលំដាប់ទី4បើតាមការស្ទង់មតិរបស់លោកប៊ិនអមងដែលសង្ឃឹមលើមីតិងដ៏ធំបង្អស់នៅរុស្ស៊ីម្សិលមិញនៅក្នុងការតាក់ទាញចំណាប់អារម្មណ៍មជ្ឈមណ្ឌលឆ្នោតវិទ្យុបារាំង RFI ភ្នំពេញ92 MHz សៀមរាប92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz
ក្នុងនាមកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ FV ចុះបន្តទៅទៀតនេះលោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ FV ជាបន្តទៅទៀតនេះលោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ FV ចុះបន្តទៅទៀតនេះលោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ FV ជាបន្តទៅទៀតនេះលោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់
ដំណាងគ្រឹះស្ថានមីក្រូហេរញ្ញវត្ថុនិងអ្នកជំនាញសេដ្ឋកិច្ចខ្លះគិតឃើញថាពេលដែលអត្រាការប្រាក់15%នៅក្នុងមួយឆ្នាំត្រូវអនុវត្តនៅក្នុងពេលដ៏ខ្លីខាងមុខនេះគឺនឹងមានគ្រឹះស្ថានមីក្រូហេរញ្ញវត្ថុមួយចំនួនច្បាស់ជាប្រកាសថាដួលរលំបាក់ជើងគ្រឹះស្ថានមីក្រូហេរញ្ញវត្ថុនិងអ្នកជំនាញផ្ដល់យោបល់ថាគួរតែមានយន្តការបន្ធូរបន្ថយពន្ធក៏ប៉ុន្តែអ្នកសេដ្ឋកិច្ចមួយចំនួនយល់ឃើញប
Yudam. ที่ปรึกษาเศรษฐกิจในกรมหุ้นพิกรูจุบอลEMCโลกงานจูทลายท้ารัฐบาลกู้ตาปิจารณาตุ่มแหลปุ้นดับเบิลคริสตานมิโครเฮรันบัตโตอาจมีนังหางรัฐบาลปุ้นนี่คือยูเนียนซิสบอกมันจะได้ยืนยันที่ปุ้นคือมันเมียนปุ้นสายมุ้ยหายเมียนอัตราสายมุ้ยแต่ยืนยันที่ถ้าเป็นแหลปมันมาเนี่ยนั่นคืออัตราที่การต่างจากใดจะบอกเนี่ยจุดนี้ยืนก่อนเนี่ยได้กรมพงศ์การวัดใจกลางนั่นเป็นเชื่อมันจะเรียนเชื่อง ปุ่นตัวเลยจำนวนการประได้ยืมใช้บอร์ดได้คือปุ่นมีแบบปุ่นเทโรยในจำนวนการประได้ยืมเตาปองต่อไอ้จับใช้บอร์ดได้นั่งมีแบบปุ่นเทโรยบ่าปุ่นน้องทรกตัวเลยเนี่ยได้ปอนด์ประปัญญาคือมีปุ่นปุ่นเทโรยนึงประมวยเทโรยบ่าไอ้ปุ่นประสิทธิ์ไม่ใช่เกี่ยวกับเทโรยบ่ายังมีเรื่องไอ้เป็นปุ่นในเซนเตียบ่าแต่มีปลาชอบจำนวนหน้าจีบการมากกว่าบ่าจึงมีพิษสมุกไม้ติด ยังสมัยอัยทายยังทางแง่ฉุนยิ่งจนเกิดปรากฏการณ์ทั้งอาจยังทางการจึงเลยหนึ่งทางกำลังเรียนรัฐบาลหรือไม่สักตาปัญญาหน้าบ้านหรือเปล่าบัณฑิตไมเคิลยานที่ประสาทรัฐบาลนั่งจิตอดดอมกรมประสาทเศรษฐกิจยุคเขินท้าอัตราการประดับประบายพิเรย์ขนมระยะเพียงมชนามนี้คือวิสัมรมหายไมเคิลยานตอนนั้นจะต้องขอบคุณที่เมื่อกี้ตอนนี้ก็จะบอกว่า ตอนนี้ก็จะได้ยินว่ามันจะเปลี่ยนมาดีหลังจากที่ก็จะกำลังหนึ่งชั้นหลังจากที่ก็จะการกาปลาหน่อยชั้นมันเป็นคนแก่นะไอ้โมจิไม่ขันอีกเลยต้องพูดได้ดูตัวการในตอนในความชั้นก็เพียงในเชิงสถานที่ก็พูดหลังจากการกาปลาพูดไปพูดไปพูดไปเต้ยจะได้อะไรเมื่อเวลาจูเซ่ได้ไหมหลังจากที่ก็จะได้ยินว่าความรับผิดชอบไอ้ที่ไทยพูดยังไม่ช่วยนั่งอัดจูเซ่ได้แค่ไหนหรือไม่แต่เมื่อกี้ที่เต้ยเขียนยาวท้า เอาไว้แต่เราทำได้คือนักเรียนเราเป็นไปเพื่อเรียนเรียนเราหายแนวพิเศษเกิดโลกชั้นสุพอลได้ชี้ในยุคประชามดุลศึกษาคุณโยบายนักเรียนเยอะท่าเรียนรัฐบาลนั่งประชามนั่งการสมัครจับมุ้ยแต่ท่าตาคู่ตกเอาไอ้กฤษฎาลีกรุงฮารันมัตโตเอาโต๊ดแต่ใจจำนายไฟกระตบัดกับคู่หรือก็ไฟมูลทุนคู่บัตรเสียเรียมเรียมหรือก็ตกเอาไอ้บัตรเสียสำคัญสำคัญมา สังเกตรัฐบาลในแต่ละสารประกาศเราเลือกรับประบายที่เราคำนวณนั้นเชื่อใจคือพันธุกรรมทางมันจะล้วนนั่งประชุมกับบัตรเสียจำเป็นคือจัดในกลางภาษากลัวสมรุปอิเมียนกาสมรบสมรัวคลุนหรือว่าคริสตานแห่งโลกของอิจูประชุมนั่งปัญหาคมหกฟังเต้ บอกจะมาในขนมคริสตานบอกตุ๊กเก๋ไอ้ก็เลยเชียร์อาเป็นจนรวมแต่งแนวแบบดักปัญญาหรือก็เป็นพวกคริสตานตัวเด็กแนวแบบเราทำใจมาแบบทำใจหรือก็มันจะจนนี่เชียร์จำเลยคุณอยู่บ้านมวยมาแต่ฉันเชียร์จังเอาสมรู้ผมเอาเงินปัญหาผมหกเป๊กคืออาเงินสมรู้โดยเชียร์ มันคือมันถอยปุ่นจากนั้นหอยจอหาอาธิญาตเอาคริสตานมิโครแฮมมิทเทิลเนาะ
ยากทำลายเชียงซาเพลงเพลงคลาสเซียทำไมจะเสือน้องเรียกเป็นอะไรทำไมเอาเจอเราสลับไฟลูกงานจูจำเป็นต้องเรียนรู้ป่ะมันเทคโนโลยีการลันซานนี่ปุ่นพายาจะเติร์กรุปปุ่นว่าเราจะนะแบบเหมือนกันเต้นนะในซาปุ่นของนี่คือแบบยุ่งติดเลือดมือเคล็ดที่ท่า ตัวใบยืนกัดก็เป็นเหมือนเคยมีพอจองทำเหมือนเคยช่วยยืมพอไปจุดเงินคลังประมาณนั้นแต่ใช้ยืนกัดปุ่นในมือนี่นะตอนเคยติดเงินมือบางกลุ่มจงช่วยบางอาจจะเรื่องปุ่นอ่อนนั่งจองยืมตาปุ่นกระตับกระตับบอกคือฟันตัวนั้นเขาได้มีนจานโดยจีปุ่นกัดตัวโดยจีปุ่นดูกระจมันโดยจีปุ่นกระเลือจมายกาประตอนเนี่ยแบบอย่างนี้ตรงนั้นคือใบยืนกัดทำมือนะคืออ่อนเคยมีนเลยบางแต่จานาต้องอ่อนมันจะได้บุกยมตามกลุ่มนักยมสมบัติ เลือกเลนปุ่นของออฟโฟมันประกอบหาจุยกริซันโปรันเท่านั้นปานจานประมาณได้บ้างบ้านโดยเฉพาะเยื่อเมื่อเยื่อเซอร์เมียนจองเยื่อปีซองเลยดอกสันนิติเคนเยื่อไม่ได้อัตราปุ่นนั้นเยื่อมันบานรวมจะไม่คลั่งจะเลือกการกัดกระทอยจะไม่ระบบกริซันโปรันเท่าจุ่มปูบันเดสเซตเกตเต็งเดือดลดมุ่นนังเกตดักกุนโยบายทำไมจุ่มปูปิดดานอัตราการพระหรือการกำหนดการบรรทุบบรรทอยปุ่นเกตนู้เกตเตอร์แต่กึศปีจุนกามาสินเซตเกตเจตังมูลเชียงมุนซัน ยืดการยืดการปนบานั่งเวียปะพอจะดอปะปอนปิดคอพอลิสติกอร์ทานิบาลนะคนอยู่ใบชาตัวคนตัวรถทานมาเช่นประจันบัตรทุกทอยคนเป็นแต่ดอปะทุกทอยคนตะปอนกันนี้เพียงแต่เพียงเจ้ามีมันอ่านนี้เจ้ามีอ่านมีหนับเชี่ยวบทมุกปีเจ้าทานยืดการนำมุ้ยคู่แต่เตรียมการศึกษาปิดพิซซ่าบางคนจึงช่วยเรื่องขับบันระบบรถไปชี้มีกิจกรรมเช่นหนึ่งเสร็จรวมเสร็จแก่หลายทศเรายืดการนำไปตกตัวเรื่องทานอาทิตย์นั่งหายก็ไปจิการเจ้าร่วมจะมุ้ยไปเข้าไปหลายทศแต่
ទទួលប្រាក់បញ្ញាប្រាំពីរគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុទទួលហកសិបបីនិងប្រតិបត្តិការអន្តានជនបត់មួយរយចិតសិបអ្នកជំនាញសេដ្ឋកិច្ចគិតឃើញយ៉ាងច្បាស់ថានៅពេលដែលអត្រាការប្រាក់ដប់ប្រាំបីភាគរយក្នុងមួយឆ្នាំឬប្រហែលជាស្មើនឹង1.5%ក្នុងមួយខែដែលត្រូវដាក់ឱ្យអនុវត្តក្នុងពេលដ៏ខ្លីនេះគឺនៅថ្ងៃទី1មេសានោះនឹងមានគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុមួយចំនួនច្បាស់ជាដួលរលំបាត់ជើង លោកណាជូទីប្រឹក្សាសេដ្ឋកិច្ចរបស់ក្រុមហ៊ុនឯកជនខ្ញុំយល់ស្របយ៉ាងត្រង់ជាមួយនឹងដប់ប្រាំបីភាគរយគឺថ្លៃសម្រាប់កសិករខ្នាតតូចសម្រាប់អាជីវករខ្នាតតូចវានៅតែថ្លៃក៏ប៉ុន្តែយើងមិនអាចកាត់ក្បាលតម្រូវមួយយើងត្រូវកាត់មួយតម្រូវក្បាលមានន័យថាបើថ្លៃដើមគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុរហូតដល់20%ក្នុងមួយឆ្នាំការកំណត់ដប់ប្រាំបីភាគរយគឺពិបាកនឹងរស់បាទអញ្ចឹងចង់មិនចង់ប្រតិបត
ក្នុងការទទួលជាជាងក្នុងការទទួលទីគាត់នឹងជួបប្រទះជាមួយនឹងលទ្ធភាពក្នុងការទទួលបានកម្ចីអញ្ចឹងបើសិនគាត់មានបញ្ហាគឺគាត់នឹងអាចទៅរកឈ្មោះចូលការជំនួយនឹងការប្រាក់ថ្លៃអាចតាមពីរយឬក៏ដល់ពីរយក៏មានអញ្ចឹងវាថ្លៃជាងអ្វីដែលគ្រឹះស្ថានប្រដាល់ក៏ដែលកំពុងតតពីបីពីរយក្នុងមួយខែទៅទៀតអញ្ចឹងបើយើងនិយាយសាមញ្ញគឺថាបើចង់ចំណេញនៅក្នុងស្ថានភាពនេះប្រហែលជាអាចឈានទៅដល់ដំណាក់កាលដាច់ចំណងម
ចំណែកនៅវិភាកសេដ្ឋកិច្ចលោកច័ន្ទសុផលប្រមាណមើលឃើញថាបើគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុខ្លះដួលរលំគឺអាចនឹងកាន់តែជួយពង្រឹងការប្រកួតប្រជែងផ្នែកសេវានិងកាន់តែធ្វើឲ្យប្រសើរឡើងផ្នែកប្រសិទ្ធភាព ខ្ញុំយល់ថាការដូររលំខ្លះចំពោះគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុដែលស្ថានភាពមិនសូវមានប្រសិទ្ធភាពគឺដែលផ្ទុះទៅលើទុនផងទៅលើប្រតិបត្តិការផងហើយតម្រូវឲ្យយកអត្រាការប្រាក់ខ្ពស់ពីអតិថិជននោះមិនជាអកតេឯកល្អទៅវិញសម្រាប់ប្រជាពលរដ្ឋក៏ដូចជាសេដ្ឋកិច្ចយើងទាំងមូលទ្រង់យើងត្រូវការប្រសិទ្ធភាពកើនឡើងនៅក្នុងវិស័យមីក្រូហិរញ្ញវត្ថុនេះនឹងទាំងអស់នេះហើយជាការប្រាក់ចិត្តកន្លងមកមានកម្រិតខ
ต่อไปสมบูรณ์เป้สมบูรณ์แนวทางอันเป็นเป้คือเกิดตั้งแต่เนี่ยตั้งแต่ความใจอันนั้นเป็นหลักที่ประวัติยังคว้าการเดินจำพวกการโดยจากใจเอาไปก็สำคัญเอาไว้มวยจำติดได้อายุทักษะพระน้องเวียดสนทรมันเป็นเด่นเด่นจำเป็นการประกอบอาชีพกรรมยังมันจำนวนเราเกี่ยวข้อบอกกับการยังมันน้อยพอท้อง เรื่องการจิตปัญญาชาติการบันทึกบันทึกวันต่อจิตนำซึ่งไอ้กระเทียบจะปลุกคนอยู่ใบรัฐบาลได้รับทรายสมัยสมัยประเทศตลอดมีจะตัวมันประกอบใจขนมอากาศกระปุกหรือว่ามันใส่ปลุกกันได้กันมาจานเต้ที่จิตปัญญาดังเรื่องท่าสมบูรณ์คือหายเชื่อสถาบันคริสตัน มันจะล้นอันนั้นดูระล้มให้มันจะล้นเทียบหนึ่งการเดินทางด้วยริจมรานเอาเมียนประสิทธิเพียบบ้านเราเมียนประสิทธิเพียบจึงมันจึงมีในทางเกี่ยงเมียนอัตเตจจนบานจานจึงมันให้ตั้งแต่จำนวนก่อนการหลังอาจจะต้องปฏิบัติการปฏิบัติอันนั้นจะได้เมียนการเมียนเศรษฐกิจเมียนหรือก็เมียนตรงสื่อทุ่มที่อาจจะรับมือกับทุนขนาดทุ่มทุ่มบ้าน ประกาศประจานประเทศไหมอาจทำประมวยที่เราลงชั้นก็จะอยากรับได้บัดนี้ไม่ก่อนยันที่ประสาเราทำไปบ้านเนื่องจากอดดอมครบภาษาเศรษฐกิจอันที่กุลยุบไปรอดกุลยุบไปรอดนั่นก็เป็นที่สมาร์ทที่เราเศรษฐกิจกันอ๋อสมาร์ทที่เราเป็นที่ตลอดตัวเต๋อเนี่ยมันการทำงานมันเกิดอะไรตัวนั่นเต๋อเนี่ยการจำเป็นการเกิดการทำไปเกิดทำไปนั่นก็ท่าที่การเกิดสมาร์ทที่เราเกิดกันอ๋อมันแปลกหน้าแปลกหน้าเลยนะ อันนี้คือเรื่องมวยไอ้เรื่องมวยที่เชื่อมความสัมพันธ์ได้มีเครื่องแรงกระตุ้นนั้นเนี่ยในตลาดสุดที่เราเจอเจออย่างไรคือเรื่องธรรมดาที่เขาบอกว่าเมื่อเชื่อมความสัมพันธ์นั้นจะเป็นเรื่องมันจะเรื่องนั้นเกี่ยวกับเงินมีเครื่องแรงกระตุ้นไม่จะเป็นที่ตอนจำเป็นตามอะไรอันดับผมไปที่ไรนั้นอาจจะเรื่องอะไรมีเครื่องแรงกระตุ้นนั้นก็เรียกเดิมต้องโซลิดิชันเนี่ยไหม แต่ไม่ไทยไม่เราไปที่สระไม่จันไม่ตะไคร้จับพระนั่งนะเอาไปซ้ำรุ่นนะแค่มันจะไอ้ก็ดูเจ๊มันจะไอ้ก็ดูด้วยกับมันได้ก็เพื่อจะจับดามเยี่ยงนี้เอาไว้คือการไว้เมื่อได้เอฟฟิเชนต์คือการเอาไว้ประสิทธิภาพเอาไว้ประสิทธิภาพเนี่ยเอาไว้ว่าถ้าเราจะไม่จูงเนี่ยเติร์ดเราเป็นเพื่ออะไรเมื่อคุณเป็นอะไรเมื่อเติร์ด ว่าฉันได้จำเย็นจำเดือดตาสำคัญเตรียมด้านไอ้ไอ้เลยใจหายดิฉันนั่งจังอ้อเต้ไม่กลายคลั่งอีกข้างไม่กลายคลั่งสิ่งนั้นนะไอ้ไม่เคยอะไรกับตัวนั่งเหมือนมันเชียร์นั่นนั่นที่มันสุดท้อที่มันจะการรอเสียที่เศรษฐกิจเนี่ยมันที่มันสุดท้อเต้ตอนฉันได้คำจะลองจานนั่งที่มันสุดท้อที่การรอเสียจะยึดอัพเชนเต้เสียกับใจไม่เคยอะไรกับตัวแต่เนียนกลับกลับผมไม่ยินลองจองไง ตัวใบยานากระดาษเนี่ยจุ่มเลี้ยงใส่ตะกั่วอย่างไรสดแต่ยุลคืนสลบขณีท้าคริสตานมีกระหังวัตโตคือตระกาเปเวลีซัมสลบมวยจะจำบัดคือมันอาจอนุวัตตามเวทีนาการทำไมอัตราการประดับประใบพิเรย์ขนมมวยชนะบานเพลียมเพลียมหนุ่มตีบันเดอร์ใส่ตะกั่วเต็งเดือดเลยเป็นการขอรับบานนั่งไปอาอนุวัตบานให้ประเทศตะกาเปเวลีมวยทำร่มหนึ่งไปไม่กระหังเขานั่งเหยียบจำเดือดใส่กรุกรอนเปเวลีซัมร่มนั่งไปจีบประมาณใครประมาณชนะได้ลูกมาเด็ดเชื่อมก
ែកគ្នាពិភាក្សាគ្នារកចំណុចមូលហេតុណាមួយថាកន្លះឆ្នាំឬក៏មួយឆ្នាំឬក៏អនុវត្តក្នុងរយៈពេលមួយជុំក្នុងចន្លោះមួយឆ្នាំទៅ3ឆ្នាំហ្នឹងជាដំណាក់កាលយ៉ាងម៉េចអាហ្នឹងគូថាបានគូដាក់អនុវត្តបានកម្មវិធីនេះសហការឧបត្ថម្ភដោយ Cam Probiotic ជាផលិតផលធម្មជាតិ 100% មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបត្តិស្រេះធ្វើឲ្យពិសាបាយបានសម្រាប់លក់ស្រួលនិងបំបត្តិការឈឺសន្លាក់ឆ្អឹងអសុទ្ធគីណាល់គីណាមួយសម្រាប់ការឈឺចុកចាប់មួយគីណាល់ E1 សម្រាប់ព្យាបាលឈឺចុកចាប់និងហើមខ្លាំងដូចជាហើមធ្មេញក្រិចចង្កេះនិងក្រិចកវិទ្យាស្ថានអន្តរជាតិអាមេរិកាំង AII បណ្ដុះបណ្ដាលថ្នាក់ភាសាអង់គ្លេសនៅចិនគ្រប់កម្រិតចូលឈ្មោះចូលរៀនវគ្គសិក្សាថ្មីចាប់ពីថ្ងៃទី13ខែមីនាឆ្នាំ2017តទៅ Sinwenyu ជាក្រុមហ៊ុនផលិតកាហ្វេធម្មជាតិ Link Cafe ដោយម៉ាស៊ីនប្រូបាបនិងមានតែមួយគត់នៅកម្ពុជាគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ LOLC ដើម្បីគំនិតរីកចម្រើននិងសាកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS ទេសនាព្រឹត្តិការកម្ពុជា
កម្ពុជាជាប្រទេសដែលប្រជាជនភាគច្រើនជាយុវជនពេញកម្លាំងប៉ុន្តែកម្លាំងពលកម្មច្រើនដូច្នេះមិនបានឆ្លើយតបទាំងស្រុងទៅនឹងតម្រូវការទីផ្សារការងារនៅក្នុងស្រុកទេ។សព្វថ្ងៃនេះអ្នកជំនាញសង្កេតឃើញថាអត្រាយុវជនគ្មានការងារធ្វើនៅតែមានការគួរឲ្យកត់សម្គាល់ខណៈដែលក្រុមហ៊ុនឬស្ថាប័នមួយចំនួនបែរជាមិនអាចរើសបុគ្គលិកមកធ្វើការបានទៅវិញ។ហេតុអ្វីបានជាដូច្នេះ?យើងស្ដាប់តម្រូវការណា? បច្ចុប្បន្ននៅក្នុងទីផ្សារការងារគេសង្កេតឃើញថាពលករខ្មែរជាច្រើនបាននាំគ្នាធ្វើចំណាក់ស្រុកទៅក្រៅប្រទេសខ្លះចេញទៅធ្វើការនៅបរទេសដោយស្របច្បាប់និងមួយចំនួនទៀតចាក់ចេញពីកម្ពុជាទៅកាន់បរទេសដោយមិនស្របច្បាប់ការធ្វើចំណាក់ស្រុកទៅធ្វើការនៅបរទេសនេះត្រូវបានពលករខ្មែរលើកឡើងថាដោយសារតែនៅក្នុងស្រុកមិនមានការងារធ្វើ ប៉ុន្តែផ្ទុយពីការលើកឡើងរបស់ពលករខ្មែរក្រុមហ៊ុនមួយចំនួនតែងតែត្អូញត្អែរពីការលំបាកក្នុងការជ្រើសរើសបុគ្គលិកមកធ្វើការថារើសមិនបានបញ្ហានេះទំនងបណ្ដាលមកពីការគ្រប់គ្រងកម្លាំងពលកម្មនិងទីផ្សារការងារមិនបានល្អជាការពិតនៅក្នុងសង្គមមួយតែងតែមានមនុស្សដែលស្វែងរកការងារធ្វើនិងតែងតែមានអ្នកស្វែងរកមនុស្សដើម្បីធ្វើការងារហើយដើម្បីឲ្យចរន្តទាំងពីរនេះមានទំនាក់ទំនងល្អជាមួយគ្នាគេចាំបាច់ត្រូវមានយន្តការសម្រាប់ សម្រួលជាក់លាក់នោះហើយជាអ្វីដែលគេហៅថាការគ្រប់គ្រងកម្លាំងពលកម្មនិងទីផ្សារការងារនេះឯងការគ្រប់គ្រងចរន្តទាំងពីរនេះឲ្យបានល្អគឺជាការជួយសម្រួលដល់អ្នករកការងារធ្វើផងនិងជួយសម្រួលដល់អ្នកត្រូវការបុគ្គលិកធ្វើការផងលើពីនេះវាក៏អាចជួយសម្រួលដល់ការតម្រង់ទិសដល់អ្នកដែលស្វែងរកការងារធ្វើឲ្យស្របទៅតាមតម្រូវការនៃទីផ្សារការងារផងដែរ ផ្ទុយទៅវិញការគ្រប់គ្រងចរន្តទាំងពីរនេះមិនបានល្អឬការមិនអើពើនឹងបញ្ហានេះគឺជាកំហុសឆ្គងដ៏ធំធេងមួយដែលបណ្ដាលឲ្យសង្គមដំណើរការវិលវល់គ្មានទិសដៅជាក់ស្ដែងបច្ចុប្បន្ននេះអ្នកស្វែងរកការងារធ្វើហាក់ដូចជាមិនបានទទួលព័ត៌មានគ្រប់គ្រាន់ឡើយអំពីទីផ្សារការងារនេះទើបធ្វើឲ្យកម្លាំងពលកម្មជាច្រើននាំគ្នាធ្វើចំណាក់ស្រុក ផ្សងនឹងគ្រោះថ្នាក់ទៅធ្វើការនៅស្រុកគេខណៈដែលក្រុមហ៊ុនក្នុងស្រុកជាច្រើនកំពុងតែដង្ហើយរកបុគ្គលិកនិងកម្មករមកធ្វើការងារមកដល់ចំណុចនេះគេគួរកត់សម្គាល់ទីថាកម្លាំងពលកម្មដែលគ្មានគុណភាពក៏ជាបញ្ហាធំធេងមួយទៀតសម្រាប់សង្គមកម្ពុជាដែរគ្មានគុណភាពមានន័យថាជាពលករឬយុវជនដែលមានតែកម្លាំងបាយប៉ុន្តែខ្វះសមត្ថភាពជំនាញនិងខ្វះការយល់ដឹងពីពិភពការងារ ឧទាហរណ៍នៅក្នុងវិស័យកាត់ដេរសម្លៀកបំពាក់និងស្បែកជើងតែមួយគេអាចបញ្ជាក់បានពីបញ្ហាដែលកើតឡើងនៅក្នុងសង្គមខ្មែររួចទៅហើយកម្មករកម្មការិនីប្រមាណជា28ម៉ឺននាក់ដែលកំពុងតែធ្វើការនៅក្នុងវិស័យនេះ សត្វតែជាអ្នកឡើងមកពីជនបទដាច់ស្រយាលដែលភាគច្រើនលើសលប់មិនបានឆ្លងកាត់ទាល់តែសោះនៃការបណ្ដុះបណ្ដាវិជ្ជាជីវៈនិងមិនដែលស្គាល់អំពីពិភពការងារនៅក្នុងរដ្ឋបាលជាពិសេសនៅក្នុងវិស័យឧស្សាហកម្មទេពួកគេមានទម្លាប់ធ្វើការងារតែនៅក្នុងវិស័យកសិកម្មជាលក្ខណៈគ្រួសារដែលជាប្រភេទការងារសេរីធ្វើតាមទម្លាប់ការនេះ ធ្វើឲ្យពួកគេពិបាកសម្រាប់ខ្លួននៅក្នុងពិភពការងារនៅតាមស្ថាប័នក្រុមហ៊ុនឬក៏រោងចក្រនានាដែលមានច្បាប់ទម្លាប់ត្រឹមត្រូវហើយនៅជុំបញ្ចប់គេច្រើនស្ដីបន្ទោសទៅលើថៅកែឬអ្នកគ្រប់គ្រងទៅវិញការស្ដីបន្ទោសនេះត្រូវមួយផ្នែកដែរប៉ុន្តែកង្វះជំនាញវិជ្ជាជីវៈនិងការមិនចេះសម្របខ្លួននៅក្នុងពិភពការងារ ក៏ជាចំណោទមួយធំធេងដែរដែលមិនត្រូវមើលរំលងទេអ្វីដែលសំខាន់គឺមុននឹងចូលប្រឡូកក្នុងពិភពការងារបុគ្គលិកកម្មករគួរតែត្រូវឆ្លងកាត់ការបណ្ដុះបណ្ដាវិជ្ជាជីវៈនិងរបៀបរបបការងារជាមុនសិនធ្វើបែបនេះមិនត្រឹមតែអាចកាត់បន្ថយបញ្ហាបានយ៉ាងច្រើនប៉ុណ្ណោះទេប៉ុន្តែគុណភាពនៃកម្លាំងពលកម្មក៏អាចបង្កើនទិន្នផលការងារនិងប្រាក់ចំណូលរបស់បុគ្គលិកខ្លួនឯងផ្ទាល់ផងដែរងាកទៅមើលអ្នករៀនចេញពីសាលាវិញ ពួកគេក៏មិនសូវយល់ដឹងពីទីផ្សារការងារដែរនិស្សិតភាគច្រើនចូលចិត្តរៀនតែមុខវិជ្ជាដូចគ្នាដូចជាមុខវិជ្ជាគ្រប់គ្រងគណនេយ្យឬក៏ធនាគារជាដើមដែលជាមុខវិជ្ជាមានទីផ្សារចង្អៀត តែរៀនចប់ពួកគេខ្លះត្រូវបង្ខំចិត្តចូលធ្វើការខុសជំនាញដោយសារតែជំនាញដែលពួកគេរៀនមកនោះមានទីផ្សារការងារប្រកួតប្រជែងខ្ពស់ពេកនេះក៏ជាបញ្ហាមួយទៀតសម្រាប់ពិភពការងារនៅកម្ពុជាផងដែរ គម្រោងថវិកាជាតិសម្រាប់ឆ្នាំ2018របស់រដ្ឋាភិបាលលោកប្រធានាធិបតីដូណាល់ត្រាំត្រូវបានផ្សព្វផ្សាយកាលពីថ្ងៃព្រហស្បតិ៍មុនគម្រោងថវិកានេះនឹងត្រូវដាក់ជូនសភាទាំងពីរថ្នាក់ដែលគេហៅថាសភាកុងក្រេស
ពីនិតអនុម័តតាមរយៈទូលេខទ្រទ្ររដ្ឋការរបស់លោកដូណាល់ត្រាំក្រុមកាត់បន្ថយចំណាយលើវិស័យការទូតបរិស្ថានសិល្បៈនិងជាពិសេសជំនួយអន្តរជាតិផ្ទុយទៅវិញរដ្ឋាភិបាលនេះនឹងបង្កើនការចំណាយយ៉ាងគំហុកទៅលើវិស័យការពារជាតិតើគម្រោងថវិកានេះនឹងត្រូវបានសភាអនុម័តដែរឬទេតើការបន្ថយថវិកាក្រសួងការបរទេសអាចប៉ះពាល់អ្វីខ្លះដល់នយោបាយការទូតអាមេរិកយើងស្ដាប់បូលីនដាវីត ក្រោយពីគំទឹងរងចាំអរិយៈពេជ្រយុមកហើយទីបំផុតលោកប្រធានបដីដូណាល់ត្រាំបានបង្ហាញគម្រោងថវិកាជាតិរបស់រដ្ឋាភិបាលអាមេរិកក្រោមអាណត្តិដឹកនាំរបស់លោកគម្រោងថវិកាជាតិនេះមានទំហំទឹកប្រាក់សរុបចំនួន សូមបញ្ជាក់ថាអាមេរិកជាមហាអំណាចយោធាទីមួយលើលោកដែលចំណាយថវិកាដ៏មហាសាលនេះហើយថវិកាវិស័យយោធាអាមេរិកនេះគឺលើសប្រទេសចិនចំនួន3ដងឯណោះចិនដែលត្រូវបានគេចាត់ទុកថាជាមហាអំណាចយោធាទី2លើលោកបង្កើនការចំណាយលើវិស័យយោធាក៏ពិតមែនប៉ុន្តែរដ្ឋាភិបាលរបស់លោកដូណាល់ត្រាំក៏ក្រុងកាត់បន្ថយថវិកាសម្រាប់ស្ថាប័នផ្សេងៗមានជាអាចដូចជាក្រសួងការបរទេសទីភ្នាក់ងារអភិវឌ្ឍអន្តរជាតិអាមេរិកហៅកាត់ថា USAID និងទីភ្នាក់
ដែលមានចំនួនរហូតដល់23%ពលគឺក្រសួងការបរទេសអាមេរិកនិងមានថវិកាតែចំនួន30.2%លានដុល្លារតែប៉ុណ្ណោះសម្រាប់ឆ្នាំ2015ផ្ទុយទៅវិញបើយើងប្រៀបធៀបនឹងថវិកាឆ្នាំ2017នេះដែលត្រូវបានអនុម័តរួចហើយកាលពីសម័យលោកអតីតប្រធានាធិបតីបារាក់អូបាម៉ាគឺស្ថាប័នការបរទេសអាមេរិកមានថវិកាចំនួនជាង50ពាន់លានដុល្លារគួររំលឹកផងដែរថាក្រសួងការបរទេសអាមេរិកគឺជាស្ថាប័នការទូតធំជាងគេបង្អស់នៅលើពិភពលោកក្រសួងនេះ ត្រូវបានបង្កើតឡើងកាលពីឆ្នាំ1720រយបានសប្រាំបួនតែមានបុគ្លិកបម្រើការចំនួនជាង7ម៉ឺននាក់ប្រចាំរដ្ឋាភិបាលវ៉ាស៊ីនតោនហើយក្រសួងការបរទេសអាមេរិកមានបណ្ដាញស្ថានទូតនិងស្ថានកុងស៊ុលចំនួន225នៅជុំវិញពិភពលោកក្រៅពីវិស័យការបរទេសជំនួយអន្តរជាតិនិងថវិកាបរិច្ចាគដល់អង្គការសហប្រជាជាតិប៉ុន្តែត្រូវកាត់បន្ថយយ៉ាងគំហុកផងដែរចាប់ពីអំណាចនេះតទៅសរុបវិញនឹងបរិច្ចាគប្រាក់មិនឲ្យលើសពី 25%លើពិភពលោក បច្ចុប្បន្នអាមេរិករ៉ាប់រងការចំណាយនេះរហូតដល់ 28% ឯណោះលោកស្រី Nikki Haley អគ្គរដ្ឋទូតអាមេរិកប្រចាំអង្គការសហប្រជាជាតិបានបញ្ជាក់ថាបច្ចុប្បន្ននេះអង្គការសហប្រជាជាតិចាយវិធវិការខ្ជិលខ្ជួយចរន្តសកលធម៌លើពីតម្រូវការជាក់ស្ដែងហើយបើប្រៀបធៀបជាមួយនឹងប្រទេសដទៃទៀតសហរដ្ឋអាមេរិកមានបន្ទុកធនធានជាងគេបំផុតក្នុងការរ៉ាប់រងការចំណាយរបស់ស្ថាប័នអន្តរជាតិដ៏ធំមួយនេះ គិតមកដល់ពេលនេះអង្គការសហប្រជាជាតិបន្តមានប្រតិកម្មជាផ្លូវការនៅឡើយទេចំពោះគម្រោងថវិកាជាតិអាមេរិកដែលអាចប៉ះពាល់ដល់កិច្ចដំណើរការរបស់ស្ថាប័នខ្លួនប៉ុន្តែលោកស្តេហ្វានឌូចារិកអ្នកនាំពាក្យរបស់លោកអគ្គលេខាធិការអង្គការសហប្រជាជាតិបានប្រមានអំពីការកាត់បន្ថយថវិកាដល់កម្ពុជាបែបនេះរបស់សហរដ្ឋអាមេរិកព្រោះវាអាចប៉ះពាល់ដល់ដំណើរការសកម្មភាពមនុស្សធម៌និងការរក្សាសន្តិភាពនៅតាមបណ្ដាប្រទេសមួយចំនួនដែលកំពុងតែមាន
Watch องค์การนี้បានស្វែងគន់លោកដូណាល់ត្រាំថាកំពុងតែធ្វើឲ្យស្ថាប័នរដ្ឋាភិបាលនិងរដ្ឋាភិបាលអាមេរិកផ្លៃសិទ្ធិមនុស្សកំពុងចុកខ្សោយលោកស្រីនីសាប៊ីវលអតីតមន្ត្រីការទូតអាមេរិកដែលត្រូវបានតែងតាំងកាលពីសម័យលោកអតីតប្រធានាធិបតីបារ៉ាអូបាម៉ាហើយត្រូវបានគេបញ្ឈរជើងឲ្យមកធ្វើការនៅរដ្ឋាភិបាលវ៉ាស៊ីនតោនវិញបានសម្ដែងការរិះគន់តាមរយៈបណ្ដាញសង្គមទ្វីតរដ្ឋាស្របពេលដែលពិភពលោកកំពុងប្រឈមនឹងបញ
បុគ្គលិកក្រសួងការបរទេសរូបនេះសង្ឃឹមថាសភាទាំងពីរថ្នាក់ពលគឺសភាកុងក្រេសនិងធ្វើអន្តរាគមន៍រារាំងមិនអោយគម្រោងថវិកាជាតិនេះអាចអនុម័តបានឡើយជាធម្មតាក្រោយពីសភាអនុម័តថវិកានេះនឹងត្រូវចូលសពលភាពចាប់ពីថ្ងៃទី1ខែតុលាឆ្នាំ2017នេះគេនឹងរងចាំតាមដានការជជែកដេញដោលគ្នារវាងសមាជិកសភាមកពីគណៈបក្សសាធារណរដ្ឋនិងគណៈបកប្រជាធិបតេយ្យជុំវិញគម្រោងថវិកាជាតិដ៏ចម្រូងចម្រាសនេះ ដាក់វិជ្ជបារាំង RFI ពិភពលោកស្ថិតក្នុងដៃរបស់លោកអ្នក ទស្សនៈសារព័ត៌មាន នៅក្នុងនីតិទស្សនៈសារព័ត៌មាននៅថ្ងៃនេះគឺជាការរៀបចំជូនដោយវ៉ាន់សុគន្ធាសូមអញ្ជើញស្ដាប់
នៅថ្ងៃច័ន្ទនេះកាសែតភ្នំពេញប៉ុស្ផ្សាយជាភាសាខ្មែរបាននៅបន្តចាប់អារម្មណ៍រឿងមរណភាពរបស់លោកសុកអាននៅលើទំព័រមុខរបស់ខ្លួនកាសែតបានដាក់ចំណងជើងនៅផ្នែកខាងឆ្វេងថាសពលោកសុកអានត្រូវបានបូជាឯCPP ចេញថាវិការជាមួយចំណងជើងនេះភ្នំពេញប៉ុបានរំលឹកទៅដល់រូបភាពមួយសន្លឹកធំបង្ហាញពីមនុស្សជាច្រើនកកកដែលខ្លះស្លៀកពាក់សខ្លះទៀតពណ៌ខ្មៅក្នុងនោះក៏មានទាំងកងនគរបាលផងកំពុងដើរដង្ហែសពលោកសុកអានទៅបូជានៅមុខវត្តបន្ទុំកាលពីព្រឹកថ្ងៃអាទិត្យម្សិលមិញ កាសែតបានរៀបរាប់ពីក្បួនដង្ហែនីថានៅក្នុងមជ្ឈូពណ៌មាសដែលចែងចាំងនៅពេលត្រូវពន្លឺព្រះអាទិត្យនាពេលព្រឹកថ្ងៃអាទិត្យម្សិលមិញសពរបស់លោកអបនិយមមន្ត្រីសុកអានត្រូវបានហែកចេញពីគេហដ្ឋានមកបូជានៅមុខវត្តបទុមរាជធានីភ្នំពេញដែលធ្វើដំណើរតាមផ្លូវមានភាពស្រឡះគ្មានអ្នកធ្វើចរាចរណ៍ដោយសពមួយដងដែលជាផ្លូវអតិភិបសម្រាប់មានក្បួនធំធំម្ដងម្ដង រីឯកាសែតខ្មែរថែមវិញបានទៅហួរកាសែតភ្នំពេញប៉ុបបន្តិចដោយបានដាក់ទិដ្ឋភាពមួយផ្ទាំងធំនៅលើតំបន់មុខរបស់ខ្លួនបង្ហាញពីព្រះសង្ឃជាច្រើនអង្គកំពុងឈរជុំវិញកន្លែងបូជាសពរបស់លោកសុកអានដែលនៅជិតព្រះសង្ឃនោះក៏មានកម្រងផ្កាជាច្រើនផងដែរ នៅខាងក្រោមរូបភាពនេះកាសែតបានដាក់ចំណងជើងធំៗថាគណៈបកប្រជាជនកម្ពុជាជាអ្នកទទួលខុសត្រូវចំណាយលើពិធីបន់សពលោកសុកអាន Khmer Times បានសរសេរថាគណៈបកប្រជាជនកម្ពុជាបានប្រកាសថាជាអ្នកចេញមុខធានារ៉ាប់រងរាល់ការចំណាយសម្រាប់ពិធីបន់សពលោកសុកអានដោយស្នើឲ្យលោកនាយករដ្ឋមន្ត្រីបង្វែរលុយ3000លានរៀលចូលទៅក្នុងថវិការដ្ឋវិញបន្ទាប់ពីគណៈកម្មាធិការកណ្ដាលគណៈបកបានទទួលព័ត៌មានថារដ្ឋាភិបាលបានសម្រេចយកថវិការដ្ឋដើម្បីធ្វើបុណ្យស្របពេលដែលមន្ត្រីទីស្តីការគណៈរដ្ឋមន្ត្រីប្រមាណប្តឹងអ្នកលេង Facebook ដែលបានប្រមាថជាទយុះរបស់សពលោកសុកអាន កាសែត Cambodia Daily វិញបានដាក់ចំណងជើងរឿងនេះដែលថាសពអបនិក្រមន្ត្រីសុកអានត្រូវបានបូជាលើសួនច្បារមុខវត្តបទុំក្នុងរាជធានីភ្នំពេញជាមួយចំណងជើងនេះកាសែតបានរំលឹកទៅដោយរូបភាពកូនប្រុសទាំង4របស់លោកសុកអានដែលបួសមកភ្លើងគឺក្រងដោយជីពើជាព្រះសង្ឃចូលរួមដង្ហែសពឪពុករបស់ខ្លួនកាលពីព្រឹកម្សិលមិញ ចំណែកកាសែតអរិយស្មីកម្ពុជាវិញក៏បានបង្ហាញខ្លួនឆ្ងាយពីប្រធានរឿងនេះដែរតាមរយៈវេបសាយរបស់ខ្លួនកាសែតនេះបានដាក់ចំណងជើងថាធាតអរបស់សម្ដេចវិបុលបញ្ញាសុកអានត្រូវបោះចូលទឹកទន្លេមុខព្រះបរមរាជវាំង វេបសាយកាសែតនេះបានរាយការណ៍ថាបន្ទាប់ពីលោកហេងសំរិនប្រធានរដ្ឋសភាជូនព្រះអគ្គីដល់សពរួចមកនៅវេលាម៉ោង9:17ព្រឹកថ្ងៃទី15ខែមីនាឆ្នាំ2017មិនសមិញពិធីបូជាសពបានចប់សពគ្រប់ជាមួយគ្នានេះធិរបស់លោកសុកអានត្រូវក្រុមគ្រួសារយកទៅបោះចូលទន្លេមុខព្រះបរមរាជវាំងដើម្បីឲ្យវិញ្ញាណក្ខន្ធរបស់លោកបានទៅកាន់សុគតិភពនិងឲ្យត្រជាក់ដោយទឹក ក្រៅពីរឿងនេះកាសែតរដ្ឋសម័យកម្ពុជាក៏បានឲ្យតម្លៃលើរឿងកោជបោចំណាយថវិកា52លានដុល្លារសម្រាប់ដំណើរការបោះឆ្នោតឃុំសង្កាត់តាមរយៈវេបសាយរបស់ខ្លួនដដែលរដ្ឋសម័យកម្ពុជាបានលើកឡើងថាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកោជបោចំណាយថវិកាប្រហែលជា50លានដុល្លារអាមេរិកដើម្បីរៀបចំដំណើរការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ បាទតាមរដ្ឋសម័យកម្ពុជាក៏ជួបបានឲ្យហេតុផលថាគឺដោយសារតែការរៀបចំការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ធ្វើឡើងដោយប្រើប្រាស់បច្ចេកវិទ្យាគប់សំជាលើកដំបូងដូច្នេះការចំណាយថវិកាក៏មានចំនួនច្រើនជាងការចំណាយសម្រាប់ការបោះឆ្នោតនាពេលកន្លងទៅផងដែរ រឿងរ៉ាវទាក់ទងទៅនឹងកោជបោនេះក៏មានលើទំព័រមុខរបស់កាសែតភ្នំពេញប៉ុន្តែកាសែតនេះចាប់មុំផ្សេងថាកោជបោធានាឲ្យមានភាពស្មើគ្នាសម្រាប់បរិយោបាយឃោសនាកាសែតបានរាយការណ៍ឲ្យដឹងថាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបោបានរៀបចំគោលការណ៍ចំនួន3ដើម្បីធានាឲ្យមានភាពស្មើគ្នាសម្រាប់គណៈបរិយោបាយទាំងអស់នៅក្នុងអំឡុងពេលឃោសនាបោះឆ្នោតហើយនឹងអញ្ជើញដំណាងគណៈបកដែលបានចុះឈ្មោះមកពីភាសាពីគោលនយោបាយរបស
ដែលមានការប្រកាសថាលោកសុកអានខ្មែរថែមក្រៅពីបកកាន់អំណាចឡើយ ក្រៅពីរឿងនេះនឹងជារឿងធំបំផុតរបស់កាសែតភ្នំពេញប៉ុស្តិ៍នៅថ្ងៃនេះគឺរឿងចាប់ជនជាតិវៀតណាម7នាក់ចូលកាប់ឈើខុសច្បាប់នៅរតនគិរីពីខេត្តរតនគិរីកាសែតបានរាយការណ៍ថាវៀតណាមចំនួន7នាក់ក្នុងចំណោម6នាក់ត្រូវបានឃុំឃ្លួននៅខណៈដែលពួកគេកំពុងតែធ្វើសកម្មភាពកាប់និងដឹកជញ្ជូនឈើខុសច្បាប់នៅតាមបណ្ដោយព្រំដែននៅក្នុងទឹកដីខ្មែរនៅខេត្តរតនគិរី
ឬនេះគ្មានទេនៅលើតំបន់មុខរបស់កាសែតកម្ពុជាថ្មីដោយកាសែតនេះងាកទៅឲ្យតម្លៃលើរឿងបារាំងផ្ដល់ហិរញ្ញប្បទានអសំណងចំនួន1លានអឺរ៉ូដល់កម្ពុជាដើម្បីពង្រីកកិច្ចសហប្រតិបត្តិការអភិវឌ្ឍរវាងប្រទេសទាំងពីរកាសែតនេះបានសរសេរថារដ្ឋាភិបាលបារាំងតាមរយៈទីភ្នាក់ងារបារាំងសម្រាប់ការអភិវឌ្ឍ ASD បានសម្រេចផ្ដល់ហិរញ្ញប្បទានអសំណងចំនួន1លានអឺរ៉ូដល់កម្ពុជាដែលជាមូលនិធិសម្រាប់ការសិក្សានិងពង្រ
ដែលបានបើកនៅទីស្នាក់ការកណ្ដាល www.khmer.rfi.fr Bot Yoga កសិកម្មគឺជាដឹងហាំបរដ្ឋខ្មែរប៉ុន្តែកសិផលខ្មែរថោកគ្មានទីផ្សារពិតប្រាកដមិនសូវមានបច្ចេកទេសដាំដុះនិងការកែច្នៃលោកយ៉ងសង្កមអតីតប្រធានអង្គការសិដារបានអប់រំកសិករដាំដុះតាមបែបធម្មជាតិនិយាយថាការកែច្នៃកសិផលគឺជារឿងសំខាន់នៅក្នុងការលើកកម្ពស់ជីវភាពកសិករប៉ុន្តែបើស្រុកទេសអ្នកនយោបាយចេះតែឆ្លុះគ្នាបែបបច្ចុប្បន្ននេះឧស្សាហកម្មកសិកម្មនៅកម្ពុជាទំនងជាដើរទៅមុខមិនលឿនទេដូច្នេះសូមអញ្ជើញលោក
ដែលល្បីខាងបង្រៀនកសិករឲ្យចេះដាំដុះដាំបន្លែដាំស្រូវចិញ្ចឹមសត្វបែបធម្មជាតិជាទីផ្សារលោកកសិផលមួយកន្លែងដែលកំពុងពេញនិយមលោកយ៉ងសង្កុមាអតីតប្រធានអង្គការសេដ្ឋលោកបានស្ថិតនៅក្នុងទីផ្សារមួយរបស់អង្គការសេដ្ឋនេះជាមួយខ្ញុំនៅក្នុងតំបន់ទូកើក្នុងរាជធានីភ្នំពេញនេះលោកបានរៀបរាប់ប្រាប់យើងអំពីកសិផលរបស់កសិករមួយចំនួនដែលបានកែច្នៃវិចខ្ចប់ដាក់លក់នៅក្នុង សាសេដានេះយើងមានជាដូចជាទឹកល្ពៅទឹកសណ្ដែកយើងមានទឹកប្រទាលកន្ទុយល្ពៅយើងមានទឹករ៉ូសែលជូលមុំនេះយើងមានទឹកខ្លាក់តើយបាទយើងមានទឹកត្រូវការឆ្នៃមានទឹកម្ទេសមានជាសៀងបាទយើងមានជាចេកឆាបបាទមានជាឆៃប៉ៅមានជាត្រីងៀតអីជាដើមណាលក្ខណៈជាងវាមានជាពងទាប្រៃយើងវាមានច្រើនបាទមានច្រើនមុខបាទនៅមានមួយមុខទៀតនោះគឺទឹកត្នោតផ្អែមបែបធម្មជាតិទឹកត្នោតដែលកសិករឡើងត្នោតគៀបយកទឹកមកធ្វើជាស្ករមកធ្វើជាទឹកត្នោតជូ
ដែលមានចំនួនប្រមាណ3,000រៀលបរិវត្តនៅក្នុងទីក្រុងមួយចំនួនដែលកម្រតទទួលទានទឹកថ្នោតផ្អែមបែបធម្មជាតិនោះបានកំពុងគ្រប់គ្រងដល់ការកែច្នៃទឹកថ្នោតនេះយ៉ាងខ្លាំងយើងធ្វើពីទឹកថ្នោតពីខែតកែវយើងឈក់វាជាដបយកមកទុកឲ្យយូរបាន3-4ថ្ងៃអញ្ចឹងណា ដើម្បីឲ្យពូទឹកណោះវាឆាប់ខូចអញ្ចឹងយើងធ្វើម៉េចបានបីទៅបួនថ្ងៃទឹកណោះវានៅល្អស្រស់ល្អផ្អែមល្អហើយការកែច្នៃគឺសាមញ្ញទេយើងទឹកណោះដែលធ្លាប់ឲ្យស្រស់ស្អាតយើងយកដាំវាពុះហើយដល់ទៅមកបានយើងទុកឲ្យវាត្រជាក់ហើយបានយើងឆក់ដបយកមកទុកអញ្ចឹងវាអាចទុកបានយូរថ្ងៃបើយើងយកទឹកណោះហ្នឹងស្រស់តែម្ដងឆក់ដបទុកបានតែមួយថ្ងៃឡើងជូរបាទបាទអញ្ចឹងទឹកណោះហ្នឹងក៏ជាភេទផលិតផលមួយយើងឃើញជាជ
ជីវកម្មឡើងថ្នោតនឹងវារីកចម្រើនឡើងវិញការកែច្នៃបន្តិចបានធ្វើឲ្យទឹកថ្នោតដែលមានរសជាតិឆ្ងាញ់ស្រាប់ពីធម្មជាតិទៅឲ្យនោះលោកក្នុងតម្លៃខ្ពស់បើគេទៅទិញទឹកថ្នោតជាមួយនឹងអ្នកឡើងថ្នោតដល់ទីជនបទទឹកថ្នោតមិនបានថ្លៃបែបនេះនោះទេ ទឹកស្នោតមួយបំពង់ធំប្រហែលជាមានតម្លៃ1000ឬ2000រៀលប៉ុណ្ណោះនេះជាតម្លៃនៃការកែច្នៃរបស់កសិផលហើយកសិករគួរតែអនុវត្តការកែច្នៃនិងការវិកខ្ចប់ឲ្យបានល្អគ្រប់គ្រប់គ្នាដើម្បីលើកកម្ពស់តម្លៃនិងគុណភាពរបស់កសិផលខ្លួនបាទគឺទីមួយគាត់មិនដឹងយកទៅណាថាធ្វើស្ករហើយទីពីរគាត់លក់នៅមូលដ្ឋានគាត់ធ្វើស្នោតជូនៅឯលក់បានតិចតួចហើយវាតម្លៃវាថោកដល់យើងយកមកទីក្រុងគឺតម្លៃថ្លៃអញ្ចឹងវាដូចជា
ខ្មែរខ្លួនសារវាមិនទាន់ជាសហគ្រាសធំដុំទេណាបានសំខាន់វាត្រូវការនៅចំណេះចែកជាសមាញ្ញមាញ់ទីពីរត្រូវចេះនៅរបស់ស្តង់ដារនៅអនាម័យមួយចំនួនណាពួកយើងធ្វើឲ្យយើងមិនធ្វើមិនត្រឹមតែសម្រាប់ខ្លួនឯងសម្រាប់អ្នកដទៃគេយកទៅបរិភោគអញ្ចឹង ក៏ប៉ុន្តែបើវាពង្រីកវាទៅធំនំជាលក្ខណៈផលិតកម្មធំនំមិនងាយរឿងមួយទៀតណាលោកយងសង្កត់ម៉ាអ្នកឯកទេសខាងកសិកម្មដែលមានបទពិសោធន៍ច្រើនឆ្នាំក្នុងការជំរុញវិស័យកសិកម្មនៅកម្ពុជាតាមរយៈសកម្មភាពអង្គការក្រៅរដ្ឋាភិបាលឈ្មោះថាសេដានោះលោកថាការកែច្នៃកសិផលនេះមានសារៈសំខាន់ណាស់ក្នុងការលើកកម្ពស់ជីវភាពកសិករលើកកម្ពស់ជីវភាពដោយសារតែការកែច្នៃកសិផលនេះធ្វើឲ្យផលកសិកម្មទុកបានយូរលក់បានថ្លៃ ជីវៀងការខូចហើយបោះចោលដោយឥតប្រយោជន៍ជាពិសេសការកែច្នៃនេះអាចផ្ដល់ការងារដល់កសិករផងបន្ទាប់ពីការចុះដាំដុះហើយនោះដូចខ្ញុំបញ្ជាក់អញ្ចឹងគឺការកែច្នៃផលិតផលកសិកម្មហ្នឹងវាមានតម្រូវការការងារដ៏ច្រើនក្នុងស្រុកណាបាទហើយសិប្បកម្មកែច្នៃយើងខ្ញុំទីហោយើងធ្វើជាសិប្បកម្មចេកឆាបមួយនៅស្រុករបស់ខ្មែរណាបើកើតការងារបានច្រើនណាបានមកភ័យ30ឆ្នាំគ្រួសារក្នុងហ្នឹង អញ្ចឹងវាចូលរួមបង្កើតនៅការងារច្រើនហើយដើម្បីឲ្យយើងជំនះស្រុកកន្លងមកហ្នឹងគឺសង្កាយយើងទៅធ្វើការសុខគេធ្វើការក្នុងកសិកម្មកសិកម្មកែច្នៃនាំចូលមកវិញគេហ្នឹងអញ្ចឹងខ្ញុំគិតថាវាមានសក្តានុពលខ្ពស់សម្រាប់កើតការងារជាការគាត់សង្កត់ជាទម្លាប់របស់កសិករនៅកម្ពុជាមួយចំនួននៅពេលដែលធ្វើស្រែចប់ហើយពួកគាត់បាននាំគ្នាធ្វើចំណាក់ស្រុក ដោយសារតែនៅក្នុងសហគមន៍គ្មានការងារធ្វើការចាក់ចែងពីភូមិទៅរកការងារធ្វើនៅក្នុងទីក្រុងនៅក្នុងប្រទេសឬការធ្វើចំណាក់ស្រុកទៅក្រៅប្រទេសដែលអាចបង្កឲ្យមានគ្រោះអាសន្នច្រើនជាងផលចំណេញនោះហើយមិនខុសពីលោកយ៉ងសង្កូម៉ាលើកឡើងពីមុននេះទេការធ្វើចំណាក់ស្រុករបស់កសិករខ្មែរទៅប្រទេសគេភាគច្រើនពួកគាត់ទៅបម្រើការងារនៅខាងកសិកម្មនេះ ដោយដំណើរការមិនដឹងថារដ្ឋាភិបាលមានឧបសគ្គឬកំពុងគិតគូរយ៉ាងណានោះទេក៏ប៉ុន្តែសម្រាប់អ្នកជំនាញដើម្បីសម្រេចការងារនេះបានគឺរដ្ឋាភិបាលនិងកសិករត្រូវធ្វើការរួមគ្នាដោយមិនអាចអត់ខាងណាបាននោះទេលោកជុំសង្កុមាបញ្ជាក់នៅត្រង់ចំណុចនេះទីមួយយើងចង់ឃើញមានសិប្បកម្មកែច្នៃរីកចម្រើនយើងចង់ឃើញមានសហគមន៍តូចៗណាដែលមានការបើកមានដំណើរការប៉ុន្តែអានឹងដើម្បីដំណើរការបានច្រើនវាទាមទារឲ្យ គាត់មានចំណេះមានជំនាញហើយនឹងមានគោលនយោបាយមួយចំនួនគ្រប់គ្រងរួមផ្សំនឹងគោលនយោបាយពន្ធដារផងថាឡើយគាត់ធ្វើជំនួយនឹងថាប្រមាណឆ្នាំអីចឹងមិនយកពន្ធយកដារមិនយកអីចឹងហូតដល់គាត់បានចំណេញឲ្យសមរម្យមានគោលនយោបាយជួយថាឲ្យមានជាទុនណាជួយចិត្តដែលមានអត្រាកាក់ប្រាក់ទាបដើម្បីឲ្យគេយកទៅធ្វើជាសហគមន៍កែច្នៃហ្នឹងជួយគ្រប់គ្រងទៅលើការពិនិត្យទៅលើស្តង់ដារ មកតើតើនៅរឿងអនាម័យតើតើសុខភាពអីចឹងណាហើយខ្ញុំនឹងក៏ជួយលើកដំណើរសបស្រាយឲ្យបន្ថែមណាដើម្បីឲ្យជាប្រវត្តិខ្មែរងាកមកគ្រប់គ្រងផលិតផលផលក្នុងស្រុកអីចឹងជួយគ្រប់គ្រងតាំងពីការតាំងពីពណ៌ផ្សេងៗណាដើម្បីលើកដំណើរហ្នឹងហើយមួយទៀតទៅជាការគ្រប់គ្រងដល់ការស្វែងជឿនិងការអភិវឌ្ឍចែកទេ ដើម្បីយកមកឲ្យកែច្នៃឲ្យបានសមស្របនេះមកមើលថាតើអង្គការសេដ្ឋឬទីផ្សារសហគមន៍កសិផលធម្មជាតិបានធ្វើអ្វីកន្លងមកក្នុងការជំរុញការកែច្នៃនៅក្នុងកម្រិតទាបសម្រាប់កសិផលខ្មែរនេះវិញលោកយ៉ងសង្កូម៉ាបានអស់សំណើចនិងបានឆ្លើយនៅសំណួរនេះថាអូតូចណាស់យើងគ្រាន់តែធ្វើតិចតួចខ្ញុំអាចហ៊ានថាដល់ប្រហែលជា100ណាប៉ុន្តែគ្រាន់តែបើយើងមានគិតទៅវាយើងគិតជាចំនួនកសិករ ដែលគាត់ចូលរួមក្នុងការផលិតខ្ញុំអត់និយាយកែច្នៃណាក្នុងការផលិតដើម្បីគុតគង់មកទីផ្សារជាផលិតផលសរីរាងតែម្ដងហ្នឹងគឺខ្ទង់ប្រហែលជា 3,000 នាក់អីទេទូទាំងប្រទេសបាទអញ្ចឹងវាកសិករនៅស្រុកខ្មែរវាជាង2 លាន បាទអញ្ចឹង 3,000 នាក់វាតិចហ្នឹងបាទចំនួនតិចមែនតើលោកយ៉ងសង្កត់ម៉ាដែលកំពុងធ្វើនយោបាយជាមួយនឹងគណៈបកប្រជាធិបតេយ្យមូលដ្ឋានផងនោះលោកបានមើលឃើញថាបើស្ថានភាពប្រជាជាតិ នៅតែវឹកវើរឿងតូចតាចំនួនគណៈបកនយោបាយចង់បំផាត់អ្នកនេះចង់ទុកអ្នកនោះដូចជាពេលបច្ចុប្បន្ននេះវិស័យកសិកម្មពិសេសការជំរុញឧស្សាហកម្មកសិផលដែលជាកត្តាជំរុញសេដ្ឋកិច្ចជាតិនិងសេដ្ឋកិច្ចប្រជាកសិករនោះទំនងជាត្រូវចំណាយពេលយូរទៀតទម្រាំដើរដោយប្រទេសជិតខាងដើរដោយប្រទេសថៃប្រទេសវៀតណាមនិយាយពេលបច្ចុប្បន្ននេះនោះ
បន្ថែមពីការស្ដាប់វិទ្យុលោកអ្នកនាងអាចចូលទៅអានឬស្ដាប់ការផ្សាយឡើងវិញកម្មវិធីទាំងស្រុងរបស់វិទ្យុបារាំង RFI នៅក្នុងគេហទំព័រ www.khmer.ofi.fo ឬជាភាសាបារាំង www.khmer.rfi.fr នៅនេះស្ដាប់វិទ្យុបារាំងអន្តរជាតិ FV នៅពេលនេះកម្មវិធីព័ត៌មានរយៈពេលពេញមួយម៉ោងរបស់យើងបានឈានចូលមកដល់ទីបញ្ចប់សូមអរគុណចំពោះការជួយចិត្តទុកដាក់តាមដានស្ដាប់របស់អស់លោកអ្នកនៅពេលបន្តិចទៀតនេះលោកអ្នកនឹងបានស្ដាប់ព័ត៌មានជាភាសាបារាំងហើយនៅម៉ោង 8:30 នាទីលោកអ្នកនឹងបានស្ដាប់បន្តព័ត៌មានខ្លីតាមរយៈវិទ្យុបារាំងអន្តរជាតិសូមអរគុណសហការបានជួយបញ្ជាខាងផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំប៉